យធោខេត្តកំពង់ស្ពឺបានសម្ដែងដុតចោលសាច់ប្របីរອບតោនគីឡូដែលត្រូវបាននាំចូលពីប្រទេសឥណ្ឌាក្រ័យក្រសួងសុខាភិបាលកម្ពុជាប្រកាសរកឃើញថាមានផ្ទុកវីរុសជំងឺកូវីដ19ប្រមាណមួយសប្តាហ៍មកហើយនេះបាយងតាមអភិបាលខេត្តកំពង់ស្ពឺ ក្រោយអាជ្ញាធរសុខាភិបាលកម្ពុជារកឃើញសាច់ក្របីបង្កោនាំចូលពីឥណ្ឌាមានផ្ទុកវីរុសជំងឺកូវីដ19កាលពីថ្ងៃទី19ខែកក្កដាស្ថានទូតឥណ្ឌាប្រចាំកម្ពុជាបានជំទាស់និងស្នើឲ្យមានការធ្វើតេស្តពិនិត្យបន្ថែមលើសាច់ក្របីដាក់ក្នុងកុងតឺន័រនេះស្ថានទូតឥណ្ឌាក៏បានស្នើឲ្យមានការធ្វើតេស្តនៅប្រទេសសហបុរីផងដែរ ទោះជាយ៉ាងណាលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺបានប្រាប់ BOA នៅថ្ងៃពុ த் នេះយ៉ាងខ្លីថាសាច់ក្របីទាំងអស់នេះត្រូវបានដុតបំផ្លាញចោលកាលពីព្រឹកថ្ងៃពុ த் នេះនៅក្នុងស្រុកអរលរ uire លអស់ហើយលោកមិនអាចបញ្ជាក់ពីប៉ារាមានសាច់ក្របីនេះទេលោកបានថ្លែងថាប៉ារាមានជាដុតទាំងអស់អូអានឹងងាប់បើឆ្លងខូវីដពេញវាសុខទីខលហើយຕົកຕົកទៅឱ្យ ឯតពសុដាយផ្សេងហ្នឹងឯនេះធម្មតាតែហ្នឹងវាទៅតាមនយោបាយអញ្ចឹងបានខាងយើងសំណូមពរមិនអោយការផ្សាយហ្នឹងខ្លាំងទៅពាក់ពណ៌វាបាក់ពណ៌ទៅដល់កាត់យុទ្ធទីក្ដីឆ្លៃធ្នោរបស់ប្រទេសមិនមួយនីមួយអញ្ចឹង អញ្ញាធិពកពំផ្សែងទៀតហាក់ស្ទាក់ស្ទើរក្នុងការបញ្ចេញព័ត៌មានអំពីការដុតបំផ្លាញសាកសពនេះលោកអាវវ៉ាន់ទីនប្រធានមន្ត្រីស្ខាភិបាលខេត្តកំពង់ស្ពឺបានបដិសេធមិនអត្ថាធិប្បាយដោយបង្វែរសំណួរទៅរដ្ឋបាលខេត្តវិញចំណែកលោកមួងធីអភិបាលស្រុកអូរ៉ាល់បានបដិសេធមិនអត្ថាធិប្បាយដូចគ្នាដោយប្រាប់ឲ្យមើលការចោបសាយរបស់សារព័ត៌មានវិញ ហើយលោកសមសមួនស្នងការនគរបាលខេត្តកំពង់ស្ពឺបានបដិសេធមិននថាទីបាយអំពីការដုတ်បំផ្លាញនេះដោយបងវាយសំណួរទៅខាងអាជ្ញាធរទទួលបន្ទុកខាងកុយវិញវាអាចសំការឆ្លើយតបពីលោកគុណញឹមបតិភូររដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកុយនឹងរដ្ឋកកម្ពុជាបានទេនៅថ្ងៃពុធនេះការផ្ទៃអង្គាអនុគណៈកម្មការស្រាវជ្រាវជំងឺ Covid-19 បានបង្ហោះសារនៅលើ Facebook របស់ខ្លួនថា ស្ថានទូតឥណ្ឌាប្រចាំនៅកម្ពុជាមិនអស់ចិត្តចំពោះការរកឃើញវីរុសកូវីដ -19 នៅលើសាច់ក្របីដែលនាំចូលពីប្រទេសឥណ្ឌាមកប្រទេសកម្ពុជានឹងបានស្នើសុំឲ្យធ្វើតេស្តម្ដងទៀតស្ថានទូតឥណ្ឌាប្រចាំកម្ពុជាបានប្រាប់ VOAN ការពីរល្ងាចថ្ងៃពុធថាស្ថានទូតមិនទាន់បានទទួលបានព័ត៌មានណាមួយពីអាជ្ញាធរកម្ពុជាពាក់ព័ន្ធនឹងការដុតបំផ្លាញសាច់ក្របីរួចហើយនៅឡើយទេ ស្ថានទូតឥណ្ឌាបានប្រាប់ POE តាមសារអ៊ីមែលថាបើមានការប្រំព្រៀងពីកម្ពុជាឲ្យធ្វើទេសឡើងវិញក្រុមហ៊ុននាំចេញរបស់ឥណ្ឌាក៏បានត្រៀមលក្ខណៈជាស្រេចក្នុងការដឹកជញ្ជូនសាកក្របីដែលដាក់ក្នុង container នោះឆ្លលាត់ទៅប្រទេសឥណ្ឌាវិញដោយរាប់រងលើថ្លៃចំណាយផ្ទាល់។នៅក្នុងសេចក្តីប្រកាសព័ត៌មានដែល VOA ទទួលបានពីស្ថានទូតឥណ្ឌាប្រចាំនៅកម្ពុជានាថ្ងៃពុធនេះ ស្ថានទូតបានបញ្ជាក់ថាសាច់ក្របបីនេះទទួលបានការត្រួតពិនិត្យត្រឹមត្រូវពីមន្ទីរពេទ្យសាធារណៈនៅប្រទេសឥណ្ឌាស្របតាមស្តង់ដារគុណភាព ISO ត្រឹមត្រូវនិងមិនបានរកឃើញមានវីរុស COVID-19 នោះទេលិខិតជាភាសាអង់គ្លេសខាងលើត្រូវបានប្រែសម្រួលជាភាសាខ្មែរថាឯក្នុងប្រតិបត្តិលទ្ធផលខ្វែងគ្នានៅឥណ្ឌានិងកម្ពុជាក្រុមហ៊ុននាំចេញ P&D តាមរយៈស្ថានទូតឥណ្ឌានៅក្រុងភ្នំពេញនិងក្រុមហ៊ុនដៃគូនាំចូលនៅកម្ពុជាបានស្នើឲ្យក្រសួងសុខាភិបាល នឹងគណៈកម្មាធិការប្រឆាំងជំងឺកូវីដ19ធ្វើតេស្តលើសំណាកសាច់ថ្មីនៅក្នុងកុងតឺន័រដូចគ្នាដើម្បីបញ្ជាក់ពីលទ្ធផលតេស្តហើយប្រស្នបានអាចគឺយកទៅធ្វើតេស្តក្នុងមន្ទីរពិសោធន៍ជំនឿមួយនៅប្រទេសសិង្ហបុរីបើតាមស្ថានទូតឥណ្ឌាសាច់ក្របីត្រូវបាននាំចេញពីប្រទេសឥណ្ឌាតាំងពីខែមីនា ហើយមកដល់កម្ពុជានៅក្នុងខែកក្កដានេះស្ថានទូតបញ្ជាក់ថាมันមានភ័ស្តុតាងវិទ្យាសាស្ត្រអាចបញ្ជាក់ថាវីរុស COVID-19 អាចរស់នៅលើចំណីអាហារនិងសម្ភារៈវេចខ្ចប់បានរយៈពេល73ខែនោះទេស្ថានទូតឥណ្ឌាក៏បានសង្កត់ធ្ងន់ផងដែរថាមកទល់ពេលនេះมันមានប្រទេសដទៃណាមួយនៅលើពិភពលោកធ្លាប់បានរាយការណ៍ពីវីរុស COVID-19 នៅក្នុងអាហារបង្កកឬសម្ភារៈវេចខ្ចប់អាហារប្រភេទនេះទេវាអែបានព្យាយាមធាក់ទងលោកហុកកំជេង អគ្គនាយកបច្ចេកទេសសុខាភិបាលនិងអ្នកស្រីអៅប៉ាន់ឌិនប្រធានលេខាធិការនិងអ្នកនាំពាក្យក្រសួងសុខាភិបាលបានបំពេញការអធិប្បាយប៉ុន្តែមិនមានការឆ្លើយតបនោះទេ។លិខិតរបស់ក្រសួងសុខាភិបាលកម្ពុជាចុះថ្ងៃទី19ខែកក្កដាបានលើកឡើងថាអញ្ញាធរកម្ពុជាបានរកឃើញសាច់ក្របីនាំចូលពីឥណ្ឌាមានផ្ទុកវីរុសកូវីដ -19 ចំនួន3កុងតឺន័រក្នុងចំណោម5កុងតឺន័រនៅទីលានផែស្ងួតត្រីកោត Dryport នៅរាជធានីភ្នំពេញ។ សក្ត្របីបង្កកនេះត្រូវបាននាំចោលដោយក្រុមហ៊ុនចំនួន2គឺក្រុមហ៊ុន Bovini Food និងក្រុមហ៊ុន Ashri Investment and Construction ក៏ពិនមានការបញ្ជាាពីក្រសួងសិក្ខាប្រិបាលថាមានវីរុស Covid-19 នៅលើសក្ត្របីនេះអគ្គនាយកដ្ឋានកយនៃរដ្ឋកកកម្ពុជាបានចេញលិខិតមោះច្បាប់ចុះថ្ងៃទី21ខែកក្កដាសម្រាប់ឲ្យកំតិកចោលសក្ត្របីនេះរីឯពីនីតិភ្នំពេញខ្ញុំនំសភៈបញ្ញា VOA